ปรภวันตังปุริสังเมยังปัญชังมังโกพระวันตังปนทงมาเก็มเมงกังปังราพระวันตามุขังเนี่ยดาจำรา
គតស្គាល់ងាយអ្នកដែលអន្តរាយតថាគតស្គាល់ពិតអ្នកហើយខំប្រព្រឹត្តនឹងបានចម្រើនអ្នកដែលត្រង់ធម៌ស្អប់ធម៌ឥតកានឥតវិនិងទៅមុខអិងតែងបថមសោបង្រាភង្វោទុំតេងយ៉ាងភង្កាំងវិព្រូហេងកាសូមត្រង់និមន្តសំដែងឲ្យទីនវិនិងទីពីអ្វីជាប្រធានណំសត្វណាអ្នក
សាច់ក្តីវិនិងអង្សន្តង្សង្ពេញយ៉ាន្តិងសន្តិនិងកុងរងទេបិយាងអង្សតាំងធម្មងរោចេតិងតាងងបង្រាភវវង្តោមុខខੰងនឹងអ្នកសប្បុរសមកធ្វើជាមិត្តសាច់ក្តីស្រឡាញ់ពេញចិត្តគុំណិតហើយទៅគប់មិត្តសពបរងគប់ចិត្តក្នុងធោឬមួយរបងហេតុនោះទាំងអស់នោមឲ្យវិនិងហេងតេងហេងតាំងវិជានិមេទុតិយោសោបង្រាភវវតាំងតេយំភង្គំវិប្រុហេងកងបង្រាភវតោមុខខੰងយ៉ាងខ្ញុំទាំងឡាយ
្តីវិនិនិងបារមសង្គ្រងវិនិនុងឈ្មោះទី២តនហនបសាច់ក្តីវិនិងនិតទាសីលៃសភាសីលៃអង្នុតថាតាចាញ់យោអ្នករោអង្លាក់សោកោធបញ្ញាអណោតាងបង្រានឹងអ្នកអត់ព្រួយអត់កត់ប្រាំងប្រែងអ្នកខ្ជិលច្រអងមិនមានខ្នងខ្នែងខឹងច្រាប្រយោជន៍មានជាប្រធានតិចច្រើនដោយហោចនាំបងប្រយោ
Hình tình hẹn tăng vị trí ni em mẹ ta tệ giàu sao băng ra phèn vô chẳng tốt thăng phèn kèm vi pru hành cả đây vì niên niên ba rộp sông cruông vì niên nung chmuông tì bay con hòn bò sạch cái đây vì niềm vô miệt tăng răng bên tăng răng vì chân năng căng càng tăng vô bẹt năng bèn hú san tao nẹp phe răng tên ta ngã băng ra bèn quen tao miền trọp thôn thiên
ខ្លួនមិនបានចិញ្ចឹមរាងសារមាតាបីតាដែលចាំងចាំងនាំអើយវិញ្ញាណអេងតែងហេងតាំងវិជានិមមៈចតុត្ថោសោបង្រាភង្វោបញ្ចមង្ភង្គង្វិព្រូហេងកយើងខ្ញុំទាំងឡាយបានដឹងចិត្តស្ដាយវិនិងនិងអែងព្រោះហេតុដូច្នោះក្តីវិនិនិងបារមសង្គ្រោះវិនិងនុងឈ្មោះទី4តនហនបសូមត្រង់និមន្តសំដែងឲ្យទីនវិញ្ញាណទី5អ្វីជាប្រធានសាច់ក្តីវិនិងយោសមិងនិងព្រះមាននិងវិអញ្ញាញវិបិងវិញ្ញាណិបពកាំង
សាវីទេអ្នកវញ្ជេតិញតាសាច់ក្តីវិនាងអិងតេងហេងតាំងវិជានិមមៈបញ្ចមោសបង្រាភង្វោឆាត់ថាមង្ភង្កាំងវិព្រូហេងកើអ្វីជាប្រ
សាច់ក្តីវិនិងទាំងហុំតាំងវិតតោពងរិងសោសាងហេរញ្ញោសាងភោជាងណោអេកោភុញជាងតេងសាទូនិងតាឆាត់ថាមកសោបង្រាភាំងវោសត្វតាមាំងភាំងកាំងវាព្រូហេងកើបបិទ្ធ
វ័យជាប្រធាននាំសត្វណាសាច់ក្តីវិនិងជាតិនថាត់ធោធនន្ថាត់ធោកោតន្ថាត់ធោចញ្ញោណរោសញ្ញាតឹងអង្គតេងមញ្ញេតេងតាងអង្គបង្រាភវវង្តោមុខំសន្តានមើលងាយញាតខ្លួនដោយអាងខ្លួនមាននងជាប្រធានសាច់ក្តីវិនិងអិងតេងហេងតាំងវិជានិមមៈសត្តមោសោបង្រាភង្វោអត្ថមំភង្គំវិព្រហេងកយើងខ្ញុំទាំងឡាយបានដឹងចិត្តស្ដាយវិនិងនិងឯងព្រោះអែតដូច្នោះក្តីវិនិនិងបារប់សង្គ្រោះវិនិង
7ตอนหันบอปัดเปรองเปรนีมแผงกวนสมตรงนิมนสำได้อ้ายตีអ្វីជាប្រធាននាំសត្វណាឲ្យមានសាច់ក្តីវិនាងអត់ថៃធុតតោសុរាធុតតោអង្ខាងធុតតោចាំងយោអ្នករោលាត់ធាំងលាត់ធាំងវិនិយសេតេងតាងានបង្រានបងវាងតោមុខាងជន là bài sầy là bài sra là bài phnol tiếng lai thưa trop khluon miên oi on tang នុងនំវិនិងអិងតេងអេងតាំងវិជានិមមៈអដ្ឋមោសោបង្រាភាងវោអ្នកវៈមាំងភាងកាំងវាព្រូហេងកើបងវាងតោមុ
ខាំងយើងខ្ញុំទាំងឡាយបានដឹងចិត្តស្ដែងវិនាងនិងឯងព្រោះហេតុដូច្នោះដៃវិនានិងបារបសង្គ្រោះវិនាងនងឈ្មោះទី8តនហនបសូមត្រង់និមន្តសំដែងឲ្យទីនវិនិងទី9អវ័យជាប្រធាននាំសត្វណាសាច់ក្តីវិនាងសេហេងទីរេហេងអសន្តតថោវេសេញយាសុងបាងទុងសាងតេងទុងសាងតេងបាងរាងទីរេសុងតាងបាងរាខាងប្រងមិនត្រេកអោនឹងប្រពន្ធខ្លួនហើយទៅជាប់ជួននឹងស្រីពេជ្ឈាត្រង់នឹងប្រពន្ធកូនជន់នីនេះហេតុនោះទៅជានាំឲ្យវិនាងអ៊ីងតេងអេងតាំង
វិជានិយមមេអ្នកវគ្គមោសបង្រាភិងវទេសមੰងភាំងកាំងវិព្រੂហេងកាយើងខ្ញុំទាំងឡាយបានដឹងចាំស្ដាយវិនិងនិងឯងព្រោះហេតុដូច្នោះក្តីវិនិនិងបារមសង្គ្រងវិនិងនុងឈ្មោះទី9តនហនបសូមត្រង់នីមុនសំដែងអោយទីនវិនិងទី10អវ័យជាប្រធាននាំសត្វណាសាច់ក្តីវិនិងអង្តីតាំងយោពាំងនោបោសោអនេតិងតំពាំងរត់ទាំងនឹងតាំងសាអ៊ីងសាអ្នកសុងប៉ាំងតេងតាងប៉ាំងរ៉ាប៉ាំងវាំងតោមុខខាំងហើយមានដំរែកដោយក្តីតណ្ហាណោមយក
មកធ្វើភញ្ញាน้อมเอาวีเนียงอิงตังเฮงตังวิจิเนียมเมียจะสับเมาสาปังราเพียงโวเอกาจะสับมังเพียงแกงวีปรูแห่งกังปังรังพระองค์เต่ามุขังยังขย่อมเตียงลายบ้านดังแจ้งสดายวีเนียงដោយឆ្នាំក្តីវានានិងបារប់សំព្រួវីនាងនំឈ្មោះទី10តនហនបបិទ្ធព្រះអង្គព្រះនាមភង្គវន្តសូមទ្រង់និមន្តសម្ដែងឲ្យទីនវិនាងទី11អវ័យជាប្រធាននាំសត្វណាឲ្យមានសាច់ក្តីវិនាងអត់ថៃសោដឹងវិកែងរឹងនឹងបរិសੰងវិបេងតាតិសੰងអេសរិយងស្មឹងທາງពេតេងតាងានបង្រា
បរំតាំងស្រីអ្នកលេងខ្ជាងខ្ជាយឬស្រីទាំងឡាយតាំងបរំនងដែរនាំអើយវិនិងអ៊ីងតេងអហេងតាំងវិជានិមមៈឯកតៈសមោសបង្រាភង្វោទ្វេតៈសមង្ភង្កាំងវិប្រូហេងកខាងយើងខ្ញុំទាំងឡាយបានដឹងជាស្ដាយវិនិងនិងអែងព្រោះហេតុដូច្នោះដៃវិនិនិងបារបសំព្រំវិនិងនុងឈ្មោះទី11តនហនបបិទ្ធព្រះព្រះនាមភង្គវន្តសូមត្រង់និមន្តសម្ដែងឲ្យទីនវិនិងទី12អវ័យជាប្រធានសាច់ក្តីវិនិងអបបង្ខោកោមង្ហា
ตันนาโอคตเยจียังเตโกเลสาวจาเรจจังปัตถายังเต็งตังปังรังแผ่วแหวงตอมุขังจุนអ្នកខ្សត់សម្បត្តិហើយប្រាថ្នាធំចង់បានជាស្ដេចសោយរាជស្ដុកស្ដំបណ្ឌិតោសាមញ្ញវេខយង អរិយទាំងសាមញ្ញសម្បន្នោ សង្ឃលោកាយ៉ាងទេសេវាំងជនជាបណ្ឌិតគំនិតប្រសើរបានឃើញដំណើរនៃហេតុវិនិងដល់សត្វក្នុងលោកកាំងសន្នីវិញកិច្ចពីវិញកុំរកចំរើបរាភវៈសុតតੰនិទេ